ារកឃើញបំណែកអាវុធ KH-55 Strategic Cruise Missile របស់រុស្ស៊ីដែលមិនបំពាក់គ្រាប់ Nuclear នៅលើសមរភូមិអ៊ុយក្រែនត្រូវបានគេវាយតម្លៃផ្សេងផ្សេងពីគ្នាខ្លះបាននិយាយថារុស្ស៊ីទំនងអស់ពីឃ្លាំងនៅអាវុធមីស៊ីលសំខាន់វាយប្រហារហើយដោយសារតែរុស្ស៊ីប្រើគ្រាប់មីស៊ីលច្រើនពេកបាញ់ស្រោចដូចទឹកភ្លៀងដាក់មកលើបណ្ដាក្រុងអ៊ុយក្រែនក្នុងរដូវត្រជាក់បង្ខំឲ្យអ៊ុយក្រែនចុះញោមប៉ុន្តែការវាយតម្លៃខ្លះទៀតបាននិយាយថាមីស៊ីល Cruise X-55 របស់រុស្ស៊ីបានប្រើប្រាស់នាពេលនេះគឺដើម្បីធ្វើឲ្យប្រព័ន្ធអាវុធការពារដែនអាកាសរបស់អ៊ុយក្រែនចុះខ្សោយទៅវិញទេប៉ុន្តែការវាយតម្លៃនេះគឺជាការចោទប្រកាន់មួយចំហៀងដែលរុស្ស៊ីមិនទាន់មានប្រតិកម្មតបមកវិញនៅឡើយទេនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃប្រហោះក្នុងរដ្ឋធានីគៀវនៃអ៊ុយក្រែនវរៈស្នីឯកយោធាឈ្មោះ Michaela Danilov តំណាងនៃនាយកដ្ឋានវិទ្យាសាស្ត្រយោធាកណ្ដាលនៃអគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធនៃប្រទេសអ៊ុយក្រែនបានបង្ហាញប្រាប់អ្នកសារព័ត៌មាននៅអ្វីដែលលោកបានពិពណ៌នាថាជាបំណែកនៃមីស៊ីល Cruise X-55 ដែលអង្គការ NATO តែងតែហៅឈ្មោះថា AS-15 ដែលគ្របទាំងនេះត្រូវបានរកឃើញនៅក្នុងតំបន់ Lviv និងតំបន់ Khmelnytsky ភាគខាងលិចប្រទេសក្របនេះត្រូវបានកសាងឡើងក្នុងទសវត្ស1970ហើយជាក្របដែលគេប្រើសម្រាប់បាញ់និងទម្លាក់តាមយន្តហោះមន្ត្រីយោធាអ៊ុយក្រែនបាននិយាយថាក្របនេះត្រូវបានរចនាឡើងនៅអតីតសម័យសូវៀតដើម្បីបាញ់ដល់គោលដៅយុទ្ធសាស្ត្រជាមួយនឹងការសម្របសម្រួលដែលបានកំណត់ទុកជាមុនបើតាមសេចក្តីរាយការណ៍សម្ងាត់របស់ចក្រភពអង់គ្លេសមីស៊ីល Cruise X-55 របស់រុស្ស៊ីនោះត្រូវបានរចនាឡើងគឺសម្រាប់ប្រើផ្ដាច់មុខជាអាវុធដែលបំពាក់អាវុធនុយក្លេអ៊ែរតែប៉ុណ្ណោះនៅក្នុងការប្រើប្រាស់គ្រាប់មីស៊ីល Cruise X-55 បាញ់ដាក់លើសមរភូមិក្នុងអ៊ុយក្រែនគ្រាប់នោះត្រូវគេជឿថាត្រូវបានគេដកចេញក្បាលនៅគ្រាប់នុយក្លេអ៊ែរហើយដាក់ចំនួនមកវិញដោយប្រព័ន្ធអសកម្មមន្ត្រីយោធាអ៊ុយក្រែនបាននិយាយថាប៉ុន្តែសូម្បីតែមីស៊ីលដែលបំពាក់ដោយគ្រាប់មិនទាន់ផ្ទុះនោះក៏ដោយក៏វានៅតែបង្កគ្រោះថ្នាក់យ៉ាងសំខាន់ដោយសារតែធម្មពល kinetic និងសំណល់អន្តរជាតិរបស់វាមន្ត្រីយោធាអ៊ុយក្រែនដដែលបាននិយាយថាបំណែកគ្រាប់នោះគឺជាការបង្ហាញឲ្យឃើញនូវការវាយប្រហារចុងក្រោយបំផុតមួយនៅពេលដែលគ្រាប់មីស៊ីល X-55 នោះបានវាយប្រហារចំអាគារនៃលំនៅឋានមួយលោកបានបន្ថែមថាការធ្វើតេស្តបានបង្ហាញថាក្នុងអាវុធនោះมันមានការតាក់ទងនឹងសារធាតុនុយក្លេអ៊ែរនោះទេហើយដើម្បីបានជារុស្ស៊ីប្រើប្រាស់អាវុធមីស៊ីល Cruise X-55 នេះបើទោះបីជាការចោទនេះបានធ្វើតែក្នុងរង្វង់មួយចំហៀងពីប្រភពអ៊ុយក្រែននោះក៏ដោយកាសែតប្រចាំថ្ងៃ The Telegraph របស់ប្រទេសអង់គ្លេសបានសរសេរថារុស្ស៊ីអស់មានអាវុធមីស៊ីល Ballistic ទៀតហើយនឹងមិនអាចបាញ់ដាក់លើគោលដៅមូលដ្ឋានអ៊ុយក្រែនបានទៀតនោះឡើយចំណែកកាសែត The Jerusalem Post ដែលមានទីតាំងក្នុងក្រុង Jerusalem នៃប្រទេសអ៊ីស្រាអែលបានសរសេរដកស្រង់សម្ដីមន្ត្រីក្រុងគៀវបញ្ជាក់ថាកន្លែងផ្គត់ផ្គង់ឃ្លាំងរុស្ស៊ីកាន់តែអស់អាវុធជាលំដាប់សេចក្តីរាយការណ៍បាននិយាយថាក្នុងរយៈពេល9ខែកន្លងមករុស្ស៊ីតែងតែបាញ់មីស៊ីលស្រោចដាក់លើបណ្ដាក្រុងនៅអ៊ុយក្រែនជាពិសេសរដ្ឋធានីគៀវដែលការបាញ់ស្រោចនេះហើយបានធ្វើឲ្យអាវុធមីស៊ីលសំខាន់ៗរបស់រុស្ស៊ីកាន់តែអស់ទៅជាលំដាប់សេចក្តីរាយការណ៍បន្តថាដើម្បីរកអាវុធមីស៊ីលបំពេញដាក់ក្នុងឃ្លាំងនោះវិញរុស្ស៊ីបានបំបែកទិសដៅទៅប្រទេសអ៊ីរ៉ង់នឹងប្រទេសកូរ៉េខាងជើងប៉ុន្តែអ៊ីរ៉ង់និងកូរ៉េខាងជើងបានបដិសេធជំវិញការចោទប្រកាន់ទាំងនេះមិនមានសេចក្តីរាយការណ៍បញ្ជាក់ថាតើរុស្ស៊ីពិតជាអស់អាវុធទាំងនេះពីឃ្លាំងមែនដែរឬយ៉ាងណានោះទេដោយសារតែឃ្លាំងអាវុធគ្រាប់របស់រុស្ស៊ីគឺជាកន្លែងលាក់ការសម្ងាត់បំផុតមិនអាចអ្នកណាបានដឹងនោះឡើយសេចក្តីរាយការណ៍ខ្លះបាននិយាយថារុស្ស៊ីបានរៀបចំសារជាថ្មី
នៅគោលបំណងអាវុធរបស់ខ្លួនដោយសារតែអាវុធមីស៊ីលបាញ់ច្បាស់លាស់ដាក់លើគោលដៅសត្រូវនោះកាន់តែរំលោះអស់ចេញពីឃ្លាំងនោះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរហ្គេសូហ្គូបានថ្លែងកាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2022ថាកងកម្លាំងរុស្ស៊ីក៏បីប្រើប្រាស់ប្រព័ន្ធអាវុធទំនើបក្នុងសមរភូមិអ៊ុយក្រែនប៉ុន្តែមិនបានបញ្ជាក់ច្បាស់ថាអាវុធទំនើបទាំងនោះជាអាវុធប្រភេទអ្វីនោះទេប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ក្នុងពេលនោះបានថ្លែងថារុស្ស៊ីនឹងការពារទឹកដីរបស់ខ្លួនដោយការប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដែលមានដែលរួមមានទាំងអាវុធនុយក្លេអ៊ែរផងដែរបើសិនជាមានការវាយប្រហារមកលើរុស្ស៊ីមែននោះមន្ត្រីរុស្ស៊ីបានថ្លែងថាក្រុមប្រទេសលោកខាងលិចនៅតែបន្តបកស្រាយខុសជាដដែលអំពីសក្តីថ្លែងការណ៍របស់វិមានក្រំឡាំងជុំវិញការប្រើប្រាស់អាវុធប្រឡាយលោករបស់រុស្ស៊ីវិមានក្រំឡាំងបានថ្លែងថាគេគ្មានបំណងនៅក្នុងការប្រើអាវុធនុយក្លេអ៊ែរដាក់លើប្រទេសអ៊ុយក្រែននោះឡើយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរហ្គេឡារ៉ូវកាលពីថ្ងៃប្រហ័សទី1ធ្នូក្នុងសន្និសីទកាសែតមួយនៃទីក្រុងមូស្គូបានចោទប្រកាន់សហរដ្ឋអាមេរិកនិងអង្គការ NATO ថាបានដើរតួនាទីប្រកបដោយគ្រោះថ្នាក់ដៃផ្ទាល់នៅក្នុងសង្គ្រាមអ៊ុយក្រែនលោកសេរហ្គេឡារ៉ូវបាននិយាយថារដ្ឋាភិបាលក្រុង Washington បានប្រែក្លាយក្រុងគៀវឲ្យទៅជាគ្រោះគំរាមកំហែងកំពុងតែកើតមានចំពោះរុស្ស៊ីដែលវាមានក្រំឡាំងនិងមិនអាចប្រងើយកន្តើយបានឡើយមន្ត្រីការទូតកម្ពុជារបស់រុស្ស៊ីរូបនេះនៅបានចោទប្រកាន់សហរដ្ឋអាមេរិកនិងអង្គការ NATO ទៀតពីការព្យាយាមបង្កើនភាពតានតឹងនៅសមុទ្រចិនខាងត្បូងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានថ្លែងការពារយុទ្ធនាការរបស់រុស្ស៊ីដែលធ្វើការវាយប្រហារតាមផ្លូវអាកាសបាញ់ដាក់លើគោលដៅហេដ្ឋារចនាសម្ព័ន្ធអ៊ុយក្រែនដោយចាត់ទុកការវាយប្រហាររបស់រុស្ស៊ីគឺជាការធ្វើឲ្យគាំងដំណើរទីតាំងផ្ដល់ធម្មពលដែលជាកន្លែងជួយផ្ដល់អាវុធដល់អ៊ុយក្រែនបាញ់សម្លាប់រុស្ស៊ីសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនគិតត្រឹមថ្ងៃសុក្រទី2ធ្នូឆ្នាំ2022បានឈានចូលដល់ថ្ងៃទី281ហើយសង្គ្រាមនៅតែបន្តជាមួយនឹងការចោទប្រកាន់ដាក់គ្នាមិនទាន់បានឈប់ឈរនៅឡើយការចោទប្រកាន់រុស្ស៊ីជុំវិញការប្រើអាវុធ KH-55 Strategic Cruise Missile ដែលដកក្បាលក្របចេញនេះទោះជាយ៉ាងណាក៏ដោយតាមពិតបានចេញមកពីប្រភពយោធាអ៊ុយក្រែនតែមួយប៉ុណ្ណោះខណៈដែលអាវុធប្រើប្រាស់របស់រុស្ស៊ីនិងអ៊ុយក្រែនមានលក្ខណៈស្រដៀងគ្នាកន្លងមកនៅលើសមរភូមិការចោទប្រកាន់នេះត្រូវបានក្រុមកាសែតបរទេសខ្លះបានលើកយកមកជជែកនិងខ្លះមិនទាន់ជឿថារុស្ស៊ីបានធ្លាក់ខ្លួនទៅដល់ការប្រើប្រាស់អាវុធ KH-55 Strategic Cruise Missile បាញ់ដាក់លើគោលដៅតូចតាចយ៉ាងនោះឡើយនេះគឺជាការចោទប្រកាន់លើកទី3ហើយរបស់អ៊ុយក្រែនដាក់លើរុស្ស៊ីការចោទប្រកាន់លើកទី1គឺការចោទថារុស្ស៊ីបានបាញ់មីស៊ីលដាក់លើទឹកដីប៉ូឡូញប៉ុន្តែការរកឃើញកន្លងមកគឺទាហានអ៊ុយក្រែនទេដែលបានបាញ់មីស៊ីលប្រព័ន្ធការពារអាកាសផលិតដោយរុស្ស៊ីនោះដាក់ទៅលើទឹកដីប៉ូឡូញការចោទប្រកាន់ទី2គឺទាហានរុស្ស៊ីធ្វើពុតចោះចាញ់ប៉ុន្តែបានបាញ់ដាក់លើទាហានអ៊ុយក្រែនដែលការចោទប្រកាន់នោះគឺនៅបន្ទាប់ពីរុស្ស៊ីបានបង្ហាញពិភពលោកវិញថាទាហានរុស្ស៊ីដែលលើកដៃចោះចាញ់និងបានក្រាបកាប់មុខទៅនឹងដីនោះត្រូវបានទាហានអ៊ុយក្រែនបាញ់សម្លាប់ចំណែកការចោទប្រកាន់លើកទី3នេះគឺរុស្ស៊ីបានប្រើអាវុធ KH-55 Strategic Cruise Missile ដែលគេរចនាឡើងសម្រាប់តែការបាញ់ដាក់ក្បាលគ្រាប់នុយក្លេអ៊ែរការចោទប្រកាន់ជាបន្តបន្ទាប់នេះនឹងមានផលវិបាកដល់រុស្ស៊ីបើសិនជាសហរដ្ឋអាមេរិកនិងអង្គការ NATO ជឿថាវាជារឿងពិតប្រាកដមែននោះនៅជាមួយគ្នានេះផងដែរប្រធានាធិបតីអាមេរិកលោក Joe Biden បានថ្លែងក្នុងសប្តាហ៍នេះថាលោកបានត្រៀមខ្លួនរួចរាល់ហើយដើម្បីនិយាយទៅកាន់សមាភិកគីរុស្ស៊ីលោក Vladimir Putinបើសិនជាលោកពូទីនបង្ហាញចំណាប់អារម្មណ៍នៅក្នុងការបញ្ចប់សង្គ្រាមប៉ុន្តែលោក Joe Biden នៅជាមួយគ្នានេះបានបន្ថែមថា
មេដឹកនាំរុស្ស៊ីដូចជាមិនទាន់បានធ្វើវានៅឡើយទេ។